ចាជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនទ្រាជនទាំងអស់គ្នាថ្ងៃនេះគឺយើងមានវីដេអូថ្មីជូនសម្រាប់ពុកម៉ែបងប្អូនទ្រាជនទាំងអស់គ្នាទៀតហើយសម្រាប់នៅក្នុងវីដេអូនេះគឺយើងរៀបចំចេញអវ៉ាន់ជូនទៅបងប្រុសគាត់នៅខាងខេត្តកំពង់ចាមអឺសម្រាប់គាត់ក្នុងវីដេអូនេះគឺគាត់យកជាមួយនៅប្រភេទប៉ុងថ្មីតែម្ដងយកប៉ុងថ្មីឈុតជួតែគាត់អត់យកម៉ាស៊ីនទេគាត់យកប៉ុងអមកងកស៊ូកងដៃផាមជួអញ្ចឹងបងប្អូនតាគ្នាហើយគាត់ថែមអមយកថែមម្នាស់មួយទៀតអញ្ចឹងសម្រាប់បងប្អូនអតិថិជនដែលគាត់នៅតាមបណ្ដាខេត្តគឺអបអរំហើយខាងយើងអាចផ្ញើជូនបងប្អូនបាន25ខែក្រុងតែម្ដងបងប្អូនហើយបើសិនជាបងប្អូនចង់បានជាប្រភេទអវ៉ាន់ថ្មីដោយបងប្រុសឬមួយក៏អវ៉ាន់មកទឹកក៏យើងមានដែរបងប្អូនតាគ្នាដោយសារតែខាងយើងមានលក់ទាំងថ្មីហើយនិងមកទឹកតែម្ដងងាយស្រួលសម្រាប់បងប្អូនអតិថិជននៅក្នុងការជ្រើសរើសតែម្ដងហើយបើសិនជាបងបងចង់ដឹងតម្លៃឬក៏ចង់សាកសួរព័ត៌មានអ្វីផ្សេងផ្សេងបងបងអាចទំនាក់ទំនងតាមលេខទូរស័ព្ទក៏បានឬមួយក៏បងបងអាចធ្វើការឆាចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់កាបាត់តបងក៏បានហើយសម្រាប់ឈុតនេះគឺគាត់យកជាមួយនឹងផា2កងកាប់បងបងតាគ្នាហើយឈុតកងដៃខៃផាជួយហើយនឹងរនាស់ដៃមួយទៀតចេះទៅគឺគាត់យកមកឈុតជួយតែម្ដងអត់យកតែម៉ាស៊ីនទេបងបងអញ្ចឹងបើសិនជាបងបងដែលគាត់ចង់បានជាប្រភេទអវ៉ាន់ពីខាងហាងហុកលីមខ្ញុំគឺអាចធ្វើការទៅអ្នកទៅនោះមកបានបងប្អូនតាគ្នាយើងមានលក់ទាំងអវ៉ាន់ថ្មីហើយនិងអវ៉ាន់មកទឹកតែម្ដងហើយសម្រាប់លេខទូរស័ព្ទគឺបងប្អូនទៅអ្នកទៅនោះតាមរយៈប្រព័ន្ធមួយណាក៏បានដែរបងប្អូនតាគ្នាឬក៏បងប្អូនអាចឆាចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខែបាត់ត្បូងក៏បានអរគុណបងបង